សម្បត្តិករជំនាញនៃវន្តីប្រ чан គ្រងញៀនបងក្រាបក្រមអូក្រពតជនប៉ុនប៉ងដឹកជញ្ជូនគ្រងញៀនឆ្លងដែនចិត600គីឡូក្រាមតាមផ្លូវសមុទ្រចេញទៅប្រទេសទី3 Provida ទឹក스프링សុខភាពមានប្រភពពីទឹកផុសជួភ្នំកម្ពូតសារធាតុ dries ពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉េវឆ្លាតពីសហរដ្ឋអាមេរិក អនុវត្តតាមបញ្ជាអាយ្យកោដមនីដមស្នៃសន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិនិងអាយ្យកោដមនីដមស្នៃម៉ាក់ជីតូអគ្គស្នងការរងទទួលផ្នែកការប្រឆាំងបអលល្មើសក្រឹងញៀនក្រោមការបញ្ជាដឹកនាំដោយផ្ទាល់របស់អាយ្យកោដមនីដមស្នៃឯកលកវណ្ណានាយឧត្តមមន្ត្រីប្រឆាំងក្រឹងញៀនសមាជិកជំនាញនៃមន្ត្រីប្រឆាំងបអលល្មើសក្រឹងញៀនដឹកនាំដោយលោកឧត្តមស្នៃតូអិនសុងនាយឧត្តមរងមន្ត្រីលោកវីរៈស្នៃឯកម៉ាក់សេរីវឌ្ឍនានាយ រងមន្តីនឹងលោកវិរៈសេនីតោហងវណ្ណរតចូលរួមសហការកងកម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក្នុងខេត្តប្រស័យហនុសម្រាប់សម្រួលដោយលោកសិតវណ្ណៈប្រិយអញ្ញារងនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញនឹងលោកប៉ិញពិសັດប្រិយអញ្ញារងអាយកាអមសាលាដំបងខេត្តប្រស័យហនុបានស្ rawValue ជ្រាវនិងឈានទៅបង្ក្រាបក្រុមអុក្រិតជនដឹកជញ្ជូនសារធាតុគ្រឿញឆ្លងដែនបំរុងនាំចេញតាមផ្លូវសមុទ្រទៅប្រទេសទី3នៅ 4ចំណុចផ្សេងគ្នាជាបន្តបន្ទាប់ទី1នៅចំណុចបន្ទប់ជួលលេខ 69Z សង្កាត់ទួលកំពូង1ខណ្ឌចម្ការម៉ននៅចំណុចបន្ទប់ជួលលេខ 69Z សង្កាត់ទួលកំពូង1ខណ្ឌចម្ការម៉នទី2នៅចំណុចកម្មកោសិទ្ធិអគារ A106 បន្ទប់305ភូមិអង្គារផុសសង្កាត់ទួលសង្កែ2ខណ្ឌឫស្សីកែវទី3ខុនដូ L បឹងទំពុនបន្ទប់ D318 ស្ថិតក្នុងសង្កាត់បឹងទំពុន1ខណ្ឌចម្ការម៉នទី4 នៅចំណុចលវេនទី4និងទី5ស្ថិតក្នុងភូមិមួយសង្កាត់មួយក្រុងប្រស័យហនុខេត្តប្រស័យហនុលទ្ធផលឃាត់ខ្លួនជនសង្ស័យ3នាក់ចាប់បានវត្ថុតាង1កេតាមីនទម្ងន់510គីឡូក្រាម256ក្រាម2មេតាមហ្វតាមីនទម្ងន់1គីឡូក្រាម958ក្រាម3អិចតាស៊ីទម្ងន់56គីឡូក្រាម659.60ក្រាម4នីមេតាសេប៉ាមទម្ងន់20គីឡូ ក្រាម790ក្រាម5 FUBAMB ទងន់11គីឡូក្រាម754ក្រាមសារធាតុញៀនសារបទងន់596គីឡូក្រាម417.60ក្រាមសារធាតុគីមីផ្សំទងន់235ក្រាមសារធាតុមិនច្បាស់ទងន់6គីឡូក្រាម688ក្រាមបច្ចុប្បន្នជន់សងសាយប្រមទាំងវត្ថុតាងចាប់យកខាងលើបានកសាងសំណុំរឿងបញ្ជូនទៅសាឡាដំបងរិទ្ធនីភ្នំពេញ chặt cả bần to tam nịt tệ vị thì Hotel The Park មានមុខមាត់ខ្មែរ7កាហ្វេនិងអាហារបរទេសគ្រប់ប្រភេទមានបម្រើអាហារប៊ូហ្វេជាពិសេសនំបិញ្ចុកសម្លការីនិងសម្លខ្មែររសជាតិបែបសៀមរៀប The Park មានកន្លែងធំទូលាយជាមួយនឹងបរិយាកាសល្អហើយក៏មានបន្ទប់ទឹកស្អាតស្អាតប្រកបដោយអនាម័យជាពិសេសមានចំណតរថយន្តធំទូលាយ The Park ស្ថិតនៅតាមបណ្តោយផ្លូវជាតិ 6A ចិត្តស្ពានប្រៃប្រស់ពាក់កណ្ដាលកំពង់ធំនិងសៀមរាបសូមទំនាក់ទំនងលេខ